សនិច្ចជនជាទីមេត្រីសេចក្តីរាយការណ៍បានឲ្យដឹងថារុស្ស៊ីនិងអ៊ុយក្រែនបានដោះដូរឆ្លើយសឹកទៅវិញទៅមកក្នុងត្រង់ត្រីធំជាលើកដំបូងបើកកាត់ក្នុងរយៈពេល75ខែខណៈការដោះដូរឆ្លើយសឹកខាងលើនេះគឺមានការជួយសម្រស់សម្ពួរដោយអេមីរ៉ាតអារ៉ាប់រួម កាលពីថ្ងៃពសប្តាហ៍នេះអ៊ុយក្រាននិងរុស្ស៊ីបានប្រកាសពីការដោះដ ُونَ ទៅសង្គ្រាមទៅវិញទៅមកដែលជាលើកដំបូងបើគិតក្នុងរយៈពេល75ខែដោយឆ្លើយសឹកប្រមាណជាង200អ្នកត្រូវបានដោះលែងដោយភាគីមកខាងមកខាងហើយបើតាមភាគីទាំងពីរវាត្រូវបានធ្វើឡើងបន្ទាប់ពីដំណើរការចរចាដ៏ស្មុគស្មាញមួយដែលមានការចូលរួមសម្រុះសម្រួលពីសํานាក់អេមីរ៉ាត់អារ៉ាប់រូមនេះបើតាមការចេញផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានរ៉យទ័រនាថ្ងៃប្រហ័សទី4ខែមករាឆ្នាំ2024ក្រសួងកាពី សេបបាននិយាយថាសមាជិកយោធារុស្ស៊ីចំនួន248នាក់ត្រូវបានអ៊ុយក្រែនដោះលែងខណៈដែលខាងទីក្រុងគៀវបានអះអាងថាខ្លួនទទួលបានមនុស្សស្រពចំនួន230នាក់មកវិញដែលនៅក្នុងនោះមានតិហាន224នាក់និងជនស៊ីវិល6នាក់បន្ទាប់ពីការដោះលែងដោយរុស្ស៊ីបើតាមអ៊ុយក្រែនវាគឺជាការដោះលែងឆ្លើយសឹកចំនួនច ram បំផុតរវាងភាគីទាំងពីរបើកត់ចាប់តាំងពីការចាប់បាននៃសង្គ្រាមមកទល់នឹងពេលនេះចំណែកឯក្រសួងការបរទេសអេមីរ៉ាតអារ៉ាប់រួមក៏បាន ជ tranh សេចក្តីថ្លែងការណ៍ទទួលស្គាល់ពីការចូលរួមទុននយោបាយរបស់ខ្លួនដែរដោយបាននិយាយថាការដាស់ដូរអ្នកទស្សន្រ្គាមរវាងរុស្ស៊ីនិងអ៊ុយក្រែននេះអាចកើតមានឡើងទៅបានដោយសារតែទំនាក់ទំនងជឿមិត្តរងមមរបស់ខ្លួនជាមួយនឹងទីក្រុងមូស្គូនិងទាំងជាមួយទីក្រុងគៀវយោងតាមសេចក្តីថ្លែងការណ៍ដូចដែរអេមីរ៉ាតអារ៉ាប់រូមក៏បានបន្តស្នើជួយដល់ប្រទេសទាំងពីរស្វែងរកដំណោះស្រាយសន្តិភាពសម្រាប់សង្គ្រាមផងដែរក៏បញ្ជាក់ផងដែរថាទោះបីជាមិនស្ូវមានការចរចាគ្នាស្ដែងពីមសិបាយដើម្បីបញ្ចប់ ក្រមដែលមកទល់ឥឡូវនេះគឺអស់បន្លាយរយៈពេល22ខែមកហើយក៏ដោយទាំងទីក្រុងបូស្កូននិងទីក្រុងគៀវបានធ្វើកាតដោះដូរឆ្លើយសឹកជាច្រើនលើកកិតចាប់តាំងពីកំឡុងប្រមាណខែដំបូងក្រោយសង្គ្រាមផ្ទុះឡើងកັບខែកុម្ភៈឆ្នាំ2022ក៏ប៉ុន្តែអត្រានៃការដោះដូរអ្នកទូសង្គ្រាមរវាងភាគីទាំងពីរបានថយចុះវិញកັບពីក្នុងឆ្នាំ2023មុនឈានដល់ការដោះដូរครั้งលើកចុងក្រោយដែលរុស្ស៊ីនិងអ៊ុយក្រែនបានដោះដូរឆ្លើយសឹកគ្នាគឺកັບពីខែសីហាឆ្នាំ2023